80 លានហាអញឈួតឬយ៉ាងម៉េចរបស់អន់បែបនេះទិញតាមអនឡាញតម្លៃ9 យ៉នក៏គេមិនយកដែរស្អាតទេមើលមុខខ្លួនឯងផងសមនឹងរបស់នេះទេបើរបស់នេះតម្លៃ80លានមែនខ្ញុំនឹងលេបវាចូលពោះឲ្យមើលចុះបើមិនមែនវិញឯងត្រូវលុតជង្គង់ចុះលាងស្បែកជើងឲ្យខ្ញុំឲ្យស្អាតរួចចាក់ចេញពីកូននេះទៅកុំឲ្យខ្ញុំឃើញមុខឯងទៀតឲ្យសោះឯងចង់ឲ្យអ្នកណាទៅណានោះមិនមែនជាអនុប្រធានក្រុមហ៊ុនសានវៃទេគាត់ជាមនុស្សអស្ចារ្យណាស់ជាមេធំក្នុងវិស័យបច្ចេកវិទ្យាណាលោកអនុប្រធានខ្ញុំលីងឆឹងយួនពីត្រកូលលីនខ្ញុំស្គាល់ឈ្មោះលោកយូរហើយលោកអនុប្រធានខ្ញុំឈ្មោះរ៉ូអ៊ីឆិនមកពីក្រុមហ៊ុនសាខាឈូសឹងខ្ញុំចង់ទៅជួបលោកយូរមកហើយព្រះឲ្យសំបីតែអនុប្រធានក៏មកដែរបងថ្លៃពិតជាមានមុខមាត់ខ្លាំងណាស់លោកមិនអីទេខ្ញុំទទួលបានដំណឹងអាសន្នពីការិយាល័យកណ្ដាលថាឧបករណ៍របស់លោកត្រូវបានគេបំផ្លាញហើយទីតាំងគឺនៅទីនេះខ្ញុំមិនអីទេគ្រាន់តែនាឡិកាតម្លៃ80លាននេះខូចអស់ហើយតើវាអាចទៅរួចយ៉ាងម៉េចវាគ្រាន់តែជាអ្នកក្រដែលខ្សែធំម្នាក់តើវាអាចមាននាឡិកាតម្លៃ80លានបានយ៉ាងម៉េចនេះគឺជាលទ្ធផលរួមគ្នារវាងក្រុមហ៊ុនសានវៃនិងមន្ទីរពិសោធន៍ជាតិនាឡិកានេះផ្ទៃមុខនាឡិកាធ្វើពីវត្ថុធាតុណាណូកម្រិតឱកាសមានបន្ទះជីបទំនាក់ទំនងផ្កាយរណបដាច់ដោយឡែកអាចតាក់ទងបានគ្រប់ទីកន្លែងនិងភ្ជាប់ទៅកាន់ប្រព័ន្ធសុវត្ថិភាពកម្រិតខ្ពស់បំផុតតម្លៃដើមនៃនាឡិកានេះគឺលើសពី60លានបូករួមទាំងការថែទាំប្រព័ន្ធសុវត្ថិភាពនិងការជួសជុលកម្រិតកង់តិច80លានគ្រាន់តែជាតម្លៃដើមប៉ុណ្ណោះខ្ញុំទៅរកលុយ80លានមកពីណាអូលោកម្ចាស់ទី3ជួយអត់នាឡិកានេះមិនមែនពួកយើងធ្វើខូចទេមិនពាក់ព័ន្ធនឹងខ្ញុំទេណាពួកយើងប្រញាប់ទៅវិញទៅឲ្យឆ្ងាយពួកអាមនុស្សថោកទាបមិនមែនទេនាឡិកានោះប្រកាសជាคล้ายត្រូវហើយវាជាទំនិញកូពីហ៊ានណាស់អ្នកកំពុងមើលងាយជំនាញរបស់ខ្ញុំមែនទេឬមួយក៏អ្នកកំពុងមើលងាយក្រុមហ៊ុននេះជាសំណាងរបស់ក្រុមហ៊ុនយើងសងលុយមក80លានយ៉នសងជាសាច់ប្រាក់ឬកាតពួកអ្នកប្រកាសជាខុបខិតគ្នាបោកខ្ញុំហើយលូឆឹងខ្វាងគ្រាន់តែជាអាមនុស្សគ្មានបានការដែលពឹងផ្អែកលើប្រពន្ធជួយតាមដានផងគាត់អាចទៅរួចយ៉ាងម៉េចគាត់អាចមាននាឡិកាតម្លៃ80លានយ៉នបានយ៉ាងម៉េចត្រូវហើយលូឆឹងខ្វាងរស់នៅផ្ទះយើងដោយឥតគិតថ្លៃគ្រាន់តែជាអាមនុស្សអត់ខួរបើគាត់អាចទិញនាឡិកាតម្លៃ80លានយ៉នបានខ្ញុំសុខចិត្តសរសេរឈ្មោះបញ្ច្រាស់ពួកមនុស្សល្ងងអ្នកគ្រប់គ្រងលូខ្ញុំឃើញអ្នកធ្វើធំដាក់គេរហូតឥឡូវសំបីតែភ្នែកមើលមនុស្សក៏លែងចេះលោកអនុប្រធានខ្ញុំជាមនុស្សរបស់ក្រុមហ៊ុនលីនតើលោកប្រកាសចិត្តមែនទេដែលហ៊ានធ្វើបែបនេះដើម្បីមនុស្សក្រៅតើចង់បំផ្លាញទំនាក់ទំនងអាជីវកម្មរវាងក្រុមហ៊ុនយើងទាំងពីរមែនទេនាឡិកានេះវាគ្រាន់តែជាសម្រាមក្នុងនៅពេលដែលអ្នកគ្រប់គ្រងលូមានការសង្ស័យលើតម្លៃរបស់ក្រុមហ៊ុនសានវៃហើយក៏មិនចង់សងលុយអញ្ចឹងចាប់ពីពេលនេះទៅក្រុមហ៊ុនសានវៃនឹងកាត់ផ្តាច់រាល់ទំនាក់ទំនងអាជីវកម្មទាំងអស់ជាមួយក្រុមហ៊ុនលីនពួកអ្នករងចាំទទួលដីកាពីតុលាការទៅលោកអនុប្រធានកំពុងចេញសេចក្តីប្រកាសទូទាំងបណ្ដាញលោកអនុប្រធានកុំធ្វើអីការបញ្ជាទិញភាគច្រើនរបស់គ្រួសារយើងគឺពឹងផ្អែកលើវត្ថុធាតុដើមរបស់ក្រុមហ៊ុនសានវៃបើលោកកាត់ផ្តាច់បែបនេះគ្រួសារយើងនឹងគ្មានអ្វីហូបហើយលោកអនុប្រធានទាំងអស់នេះគឺដោយសារតែលូម្នាក់គត់សូមលោកមេត្តាមិនពាក់ព័ន្ធនឹងពួកយើងទេបងថ្លៃបងជួយនិយាយអ្វីខ្លះទៅប្រាប់លោកអនុប្រធានទៅថាគាត់នឹងល្បីលោកអនុប្រធានកុំយល់ច្រឡំអីវាគ្រាន់តែជាការយល់ច្រឡំប៉ុណ្ណោះខ្ញុំមិនគិតបែបនោះទេលោកអនុប្រធានសូមមេត្តាឈប់សិនលុយនេះពួកយើងនឹងសងជូនប៉ានឹងវាជាលុយចំណូលចំណាយរបស់ក្រុមហ៊ុនយើងណាបើបងលុយអស់តើក្រុមហ៊ុនយើងដំណើរការយ៉ាងម៉េចស្ងាត់មាត់មិនបានឬទេលោកអនុប្រធាននិយាយថាពួកយើងទាំងអស់គ្នាត្រូវតែបង
លោកពូចាត់ទុកថាបងលុយដើម្បីដោះបាធៀបនឹងការកាត់ផ្តាច់ទំនាក់ទំនងពីក្រុមហ៊ុនធំលុយប៉ុណ្ណឹងគឺសមនឹងចំណាយលោកឌូដើម្បីឲ្យការតាក់ទងរបស់លោកងាយស្រួលពួកយើងបានរៀបចំនាឡិកាដៃមួយទៀតជូនលោកប្រើវាបណ្ដោះអាសន្នសិនទៅលោកអនុប្រធានអ្នកត្រូវតែជូតដេកឲ្យគាត់ឲ្យស្អាតណាគ្រួសារត្រកូលលូរបស់គាត់ខ្សែធនយូរហើយនាឡិកានេះប្រកាសជាមិនស្រួលទេប្រហែលជាគាត់លួចគេមកក៏ថាបានលោកអនុប្រធានគាត់និយាយត្រូវហើយត្រកូលលីនរបស់យើងមិនអនុញ្ញាតឲ្យមនុស្សដែលមិនស្អាតនៅទីនេះទេបើបែបនេះពួកយើងនឹងហៅប៉ូលីសមើលឲ្យច្បាស់ទៅនាឡិកាប្រភេទនេះគឺជាបច្ចេកវិទ្យាការពារសុវត្ថិភាពកម្រិតខ្ពស់មានតែមួយគត់ក្នុងលោកក្រៅពីម្ចាស់របស់វាគ្មាននរណាអាចប្រើបានឡើយវាជាអំណោយពីប្រធានក្រុមហ៊ុនធំពួកអ្នកគិតថាតើនរណាដែលមានសិទ្ធិឲ្យអ្នកគ្រប់គ្រងលីវជូនកាដូហើយពួកអ្នកសូម្បីតែភ្ញៀវកិត្តិយសដូចលោកលូក៏ហ៊ានបង្ករឿងដែរថែមទាំងចោទគាត់ថាជាចោរទៀតគួរឲ្យអស់សំណើចណាស់អ្នកដែលអាចឲ្យអ្នកគ្រប់គ្រងលីវជូនកាដូបានមានតែប្រធានក្រុមហ៊ុនប៉ុណ្ណោះគឺលោកចុងតើអាចជាគាត់មែនទេលោកចុងគាត់គ្រាន់តែជាអ្នកក្រម្នាក់មិនក៏អាចជាប្រធានក្រុមហ៊ុនបានទៅប្រហែលជាមុនពេលអ្នកគ្រប់គ្រងលីវយកទៅជូនគាត់ក៏លួចយកទៅបាត់មែនហើយរងខ្វាងគ្រាន់តែជាមនុស្សអត់ការងារធ្វើដែលរស់ដោយសារប្រពន្ធតាមរកវាលោកនាយកហ្វូកុំចាញ់បោកវាឲ្យសោះលោកនាយកលីនថាជារបស់คล้ายបើអញ្ចឹងប្រហែលជាคล้ายមែនហើយស្ថានភាពម៉ាក់ខ្ញុំយ៉ាងម៉េចហើយលោកនាយកលូលោកជំទាវត្រូវបានបញ្ជូនទៅមន្ទីរពេទ្យហើយគ្រូពេទ្យថាស្ថានភាពគាត់កំពុងតែធូរស្រាលគ្រាន់តែបន្ទប់វេបពេញអស់ហើយបណ្ដោះអាសន្នបានត្រឹមតែបន្ទប់ធម្មតាដែលមាន2ក្រេតប៉ុណ្ណោះបានហើយចាំទំនេរបន្ទប់វេបសឹមបដូរចូលខ្ញុំមិនចង់ខ្ជះខ្ជាយពេកជាមួយពួកអ្នកទៀតទេចាប់ពីពេលនេះទៅគ្រួសារខ្ញុំនិងគ្រួសារអ្នកលែងមានពាក់ព័ន្ធអ្វីនឹងគ្នាទៀតហើយចាប់ពីពេលនេះទៅគ្រួសារខ្ញុំនិងគ្រួសារអ្នកលែងមានពាក់ព័ន្ធអ្វីនឹងគ្នាទៀតហើយលោកនាយករងមើលចុះវាភ័យហើយពេលយើងបោកអាក្រាតវាច្បាស់ជាត្រូវរត់លោកកុំប្រកាន់អីកុំព្រោះតែមនុស្សបោកប្រាស់ម្នាក់នេះធ្វើឲ្យយើងទាំងពីរខូចទំនាក់ទំនងសហការគ្នាវាបោកឬមិនបោកខ្ញុំដឹងច្បាស់ក្នុងចិត្តគ្រូសាលីនរបស់ពួកអ្នកពិតជាអស្ចារ្យមែនអូលោកតាលោកប៉ាខ្ញុំទទួលបានដំណឹងផ្ទៃក្នុងពីក្រុមហ៊ុនជីឈិនលោកចុងកំពុងជួលម្ដាយក្មេកទៅមន្ទីរពេទ្យល្អណាស់យើងទៅមន្ទីរពេទ្យឥឡូវនេះប្រហែលជាអាចសង្គ្រោះកិច្ចសន្យាដែលលូឆុងខ្វាងបំផ្លាញបានអញ្ចឹងឆាប់ទៅលឿនឡើងកុំភ្លេចយកយិនសិនអាយុរាប់ពាន់ឆ្នាំទៅផងយើងត្រូវតែបង្កើតចំណាប់អារម្មណ៍ល្អចំពោះលោកចុង